ជំរាបសួរលោកគ្រូនិងសួស្តីអ្នកនរគ្នានេះដែរយើងនឹងធ្វើការអឺ remote ហើយនឹង complete comment ដោយយើងប្រើប្រាស់ជាមួយនឹង AWS server អញ្ចឹងជាដំបូងខ្ញុំប្រើជាមួយនឹង comment git bash ហើយឥឡូវសូមធ្វើការ log in មួយសិនយើង pass អឺ link ដែលយើងបាននេះមកអូខេអញ្ចឹងយើងធ្វើការ pass វាមកអញ្ចឹងយើងបានចូលមកកាន់ YouTube server របស់យើងក្នុង IP ហ្នឹងបណ្ណាវា load មកហើយតបមកយើងចង់ដឹងថាយើងជាអ្នកគេយើងគ្រាន់តែវាយ comment who am I អូខេអញ្ចឹងខ្ញុំកំពុងនៅក្នុង YouTube តបមកយើង search hostname របស់វាមកនេះ hostname របស់ខ្ញុំគឺ IP ប៉ុណ្ណេះអូខេអញ្ចឹងយើង check មើល file ថា file នេះមានគេខ្លះក្នុងហ្នឹងអូខេអញ្ចឹងយើងមាន home យើងមាន YouTube អូខេអញ្ចឹងបន្ទាប់ពីយើងបាន log in វាបាន success ចឹងហើយខ្ញុំសូមធ្វើការ clear មួយដើម្បីវាស្រួលមើលអញ្ចឹងយើងត្រូវការមុននឹងធ្វើអីមួយយើងត្រូវការ update វាជាមុនសិនអញ្ចឹងខ្ញុំ sudo update មក sudo update and upgrade យើងដាក់វាជាមួយគ្នាតែម្ដងណាអូខេ sudo apt upgrade ហើយដក y ហ្នឹងដើម្បីកុំឲ្យវាសួរយើង enter មកហើយយើងចាំវាតិចទៅឲ្យវាដើរពេញអូខេអញ្ចឹងយើងបាន update ហើយ upgrade វារួចរាល់ហើយអញ្ចឹងអូខេចាំវាតិចអូខេអញ្ចឹងបន្ទាប់ពីយើងបាន upgrade ហើយ upgrade វាហើយចំណុចបន្ទាប់ទៀតយើងត្រូវការអឺ tree អញ្ចឹងដំបូងយើងមាន tree ទេ so យើងត្រូវការ install tree មួយតង់ទៀតយើងគ្រាន់វាយ command sudo apt ហើយ install មកអូខេ install tree ភាសាវាថ្មីវាអត់តមានយើងត្រូវការ install វាអូខេអញ្ចឹងយើងបាន install រួចហើយអញ្ចឹងយើងចង់ដឹង version របស់ H3 យើងប្រើក្នុង version អីគេយើងគ្រាន់តែវាយ tree ដកពីដងនេះហើយ version អូខេនេះ version 3របស់យើងអូខេអញ្ចឹងបន្ទាប់ពីយើងបាន download tree មកហើយយើងគ្រាន់តែឥឡូវ clear មួយសិនហ្នឹងហើយអញ្ចឹងជំនួសបន្ទាប់គេឲ្យយើងបង្កើត file នេះចំនួន10 file អញ្ចឹងយើងគ្រាន់តែវាយ command mkdir ហើយដក p វាយ001រហូតដល់0010មកនេះ002 009 010យើង enter វាអូខេអញ្ចឹងយើងបានបង្កើត file ចូលហើយនេះច្រឡំយើងបានបង្កើត directory ចូលចំនួន10ហ្នឹងអញ្ចឹងដើម្បីលៀសមើលគេឲ្យយើងមើលតាមណាដោយសាររាល់ដងគឺយើងប្រើ ls ដើម្បីលៀសមើលទៅអញ្ចឹងវាអត់មានលោតមកទាំងអស់ទេវាលោតមកតែមួយលោតតែមួយ file ដំបូងនេះអញ្ចឹងយើង install tree មកដើម្បីអី install tree មកដើម្បីមកប្រើអញ្ចឹងយើងអត់ពិបាកទេយើងគ្រាន់តែវាយ comment tree install មកណាឡើងមានឈ្មោះថាអូខេយើងកំពុងនៅក្នុងហ្នឹងហើយអញ្ចឹងយើងគ្រាន់តែវាយ comment tree អញ្ចឹងមកនេះវា load មកទាំងអស់អញ្ចឹង directory ដែលយើងបាន add ចូលចំនួន10ហ្នឹងគឺវា list មកជាលក្ខណៈ tree បែបនេះហើយហើយបន្ទាប់មកទៀតគេឲ្យយើង nanotext នេះ nanotext.txt ហើយនេះវាមាន ctext institute អីចឹងទៅអូខេអញ្ចឹងចំណុចទី3អឺយើងប្រើជាមួយនឹង vim.txt គឺ vimtext.txt អូខេយើង copy អានេះចូលអូខេ copy ហើយយើង paste ទៅនេះ
អូខេដើម្បីយើង save វាយើងប្រើជាមួយនឹង command wq ទៀនថាអូខេយើងបាន add វាចូលហើយ text ហ្នឹងអញ្ចឹងយើងគ្រាន់តែមើលយើងគ្រាន់តែប្រើជាមួយនឹង command set text.txt អូខេអញ្ចឹងវា load មកហើយនេះចំណុចទី3របស់យើងគឺប្រព័ន្ធនេះអូខេហើយចំណុចបន្ទាប់ទៀតគេឲ្យយើងCP ទៅលើអីគេនេះទៅលើ text 001 002 003រហូតទៅដល់0010អូខេអញ្ចឹងដើម្បីយើង add វាចូលគឺយើងបាច់វាយ comment ច្រើនទេអញ្ចឹងយើងគ្រាន់តែ CP អូខេ CP text យើង copy នេះមកទៅស្រួលមើលអូខេ copy វាទាំងអស់ទៅនេះមកចាប់មកយើងមកផាសក្នុងនេះយើង enter វាមក001 002 004នេះអូ my god អូខេអញ្ចឹងសូមធ្វើការនេះម្ដងទៀតនេះខ្ញុំសូមធ្វើការ insert វាម្ដងទៀតសិនខ្ញុំ copy វាមកសិនហើយខ្ញុំផាសវាម្ដង CP ហើយយើងផាសវាចូលអូខេមិញដោយសារវាបាត់ directory មួយអញ្ចឹងយើងផាសវាម្ដងទៀតមក002 003នេះកន្លែងដែលវាបាត់គឺកន្លែងនេះគឺអញ្ចឹងយើង back arrow វាទៅដល់កន្លែងចំណុចហ្នឹងយើងគ្រាន់តែថែម003ទៀតមកព្រោះអូខេកន្លែងនេះ003នេះ004នេះ enter វាអូខេអញ្ចឹងវាចូលបន្ទាប់ពីវាចូលហើយយើងទៅមើលវាដោយពាក្យពេចន៍ហ្នឹងគឺយើងត្រីវាដដែលហ្នឹងទៅយើងត្រីវាដដែលមកអូខេអញ្ចឹងអឺ TXT អញ្ចឹងវាបានលោតចូលហើយនេះយើងបាន CP វាចូលទៅក្នុង directory 001ដល់0010ហ្នឹងវាបានលោតចូលប្រព័ន្ធហើយអូខេអញ្ចឹងចំណុចបន្ទាប់គឺយើងប្រើ comment ថាអូខេអញ្ចឹងយើងចូលមក comment របស់យើងយកចូលមក terminal យើងសិនមកយើងថាយើងមើល version យើងសិនថាយើងមានចឹងដោយសារ server យើងថ្មីអត់តមានទេយើងគ្រាន់តែប្រើជាមួយនឹង command sudo apt install ផងអូខេចឹងយើងអាចលេងមើល version វាម្ដងទៀតបានអូខេប៉ុណ្ណឹងហើយអញ្ចឹងបន្ទាប់ពីយើងបាន install ថាមកហើយយើងគ្រាន់តែ add វាចូលទៅក្នុង directory 001ចឹងដើម្បី add វាចូលគឺយើងប្រើជាមួយនឹង command ថាដក cf cvf អូខេថា cvf ហើយ su35 ហើយដកថាហើយឈ្មោះ directory អូខេ directory 001អូខេអញ្ចឹងវាបានចូលហើយអញ្ចឹងដើម្បីមើលវាបន្ថែមទៀតគឺយើងគ្រាន់តែលើកវាមើលនេះហើយយើងសាកថាវាបាន add ចូលទៅក្នុង directory 001វិញទៅអញ្ចឹងចំណុចបន្ទាប់ទៀតគឺគេឲ្យយើង extract file នឹងបណ្ដាលនៅក្នុង directory ខាងសំទោសនៅក្នុងfile ខាងអញ្ចឹង clear មួយសិនអឺ
ដើម្បីចូលហ្នឹងគឺយើងគ្រាន់តែប្រើ comment ដូចមុនមកដែរប៉ុន្តែយើងដូរវា CVS ទៅជា XPS វិញដើម្បី extract វាអូខេ enter វា wait អានេះដូចជា0.0ទេអូខេថាទៅចឹង extract គឺប៉ុណ្ណឹងហើយចំណុចមួយទៀតនេះគេឲ្យយើង compress file ថានឹងអូខេចឹងដើម្បីយើង compress file ឡើងបានគឺយើងប្រើជាមួយនឹង comment អឺថាដដែលមកហើយដក C CPF អូខេហើយ user frame su user frame .10 .gz ហើយ user frame .10 នេះទៀតអូខេអញ្ចឹងយើងបានadd វាចូលរួចរាល់ហើយយើងលេខវាមើលម្ដងទៀតមកយើងឃើញនេះ user frame ថា .gz យើងបាន add ចូលទៅក្នុង directory របស់យើងអញ្ចឹងចំណុចបន្ទាប់ទៀតគឺគេឲ្យយើងថា s user frame នេះជាងការទៅឈ្មោះគ្រប់យើងវិញមកអញ្ចឹងយើងវាយក៏បន្ថែមទៅខ្ញុំរកពេលបន្តិចពេលជាងយើងគ្រាន់តែលុបហើយចោលគឺសិតតែខាងមុខយើងដូរទៅជា x វិញ xpf enter អូខេអញ្ចឹងវាចូលប៉ុណ្ណឹងហើយយើងគ្រាន់តែលីវាមើលម្ដងទៀតមកនេះវាចូលទៅទៀតហើយអញ្ចឹងចំណុចបន្ទាប់ទៀតគឺគេឲ្យយើង zip ម្ដងដោយ zip ដោយសារម៉ាស៊ីនយើងទៅ install ថ្មីអញ្ចឹងវាអត់មានទេយើងបើយើងចង់នេះយើងមកទៅមើល version នេះសិន version នេះមានន័យថាយើងអត់ទាន់មាន zip file ទេអញ្ចឹងយើងត្រូវការ install វាដែលយើងប្រើជាមួយនឹង command sudo apt install zip ប៉ុណ្ណឹងមកនេះវានឹងលោតចូលយើង yes មកដើម្បី continue អូខេអញ្ចឹងរួចរាល់ហើយបន្ទាប់ពីយើងត្រូវធ្វើហ្នឹងគឺគេឲ្យយើង zip ជាមួយនឹងនេះ file ប្រមាណហ្នឹងចូលទៅក្នុង directory 001អញ្ចឹង clear មួយយើងប្រើជាមួយនឹង command zip អូខេនេះដើម្បី zip គឺយើងប្រើជាមួយនឹង command zip .rv មកហើយយើង30.zip ហើយយើងដាក់វាចូលទៅក្នុង directory 001នេះអញ្ចឹងយើងលើកវាមើលមកអញ្ចឹងយើងបាន add user.zip ចូលទៅក្នុង directory 001របស់យើងទៀតហើយអញ្ចឹងចំណុចចុងក្រោយទៀតគឺគេឲ្យយើង unzip វិញអញ្ចឹងដូចតែមុននឹងអញ្ចឹងប្រើតែមិនដូចតែគ្នាទេនេះយើងគ្រាន់តែដូរដាក់ជា unzip វិញexit ហើយយើងយកសំខាន់ហើយអញ្ចឹង command នេះដូចជាអត់ដើរទេអញ្ចឹងខ្ញុំអាចសាកជាមួយនឹង command មួយទៀតគឺ unzip ដកសិតទេមកអូខេយើងមើលម្ដងទៀតអញ្ចឹងដូចកិច្ចការរបស់យើងគឺមានតែប៉ុណ្្នឹងទេអញ្ចឹងអរគុណដល់លោកគ្រូនិងអ្នកទាំងអស់គ្នាដែលចំណាយពេលវេលាស្ដាប់វីដេអូនេះទៅបណ្ដាលមកចប់សូមអរគុណ